ទឹកផ្លែឈើហ្វ្រេស៊ីពីផ្លែឈើពេត 100% អរគុណហើយឥឡូវយើងរំលឹកពីអតីតកាលរបស់អ្នកអាឃាតករមុខខ្មៅមួយបាទហ្នឹងហើយដែលមានរហស្សនាមថាជួបសម្លាប់បាទរហស្សនាមនេះបើនិយាយទៅជំនាន់សង្គ្រាមបាទគេហៅថាពួកផ្ដាច់បដូរជីវិតដើម្បីប្រទេសជាតិឬក៏ដើម្បីនរណាម្នាក់ដើម្បីអ្វីមួយគេដាក់ជួបសម្លាប់នេះគឺដើម្បីឲ្យផ្ដាច់ញាចិត្តមកគឺដាច់ខាតមកបាទក៏ប៉ុន្តែជួបសម្លាប់បាទម្នាក់នេះគឺបែរជាសម្លាប់បាទកែមលៃហើយគាត់បែរជាមិនចង់ជាប់គុកអស់មួយជីវិតទេបាទតុលាការកំពូលបានយកបណ្ដឹងសារទុករបស់លោកអឺតអាងហៅជួបសម្លាប់បាទទៅជំនុំជម្រះហើយកាលពីថ្ងៃទី8ឧសភាឆ្នាំ2019តុលាការកំពូលនឹងប្រកាសបាទសាលាការនៅថ្ងៃទី24ខែឧសភាការធ្វើបណ្ដឹងសារទុកទៅកាន់សាលាឧទ្ធរណ៍និងរហូតឈានដល់តុលាការកំពូលគឺដោយសារតែលោកជួបសម្លាប់និងមិនសុខចិត្តទៅនឹងសាលក្រមរបស់សាលាដំបងរាជធានីភ្នំពេញដែលបានសម្រេចឲ្យលោកជាប់ពន្ធនាគារអស់មួយជីវិតពីបទសម្លាប់លោកបាទបណ្ឌិតកែមលីសាលាឧទ្ធរណ៍បានបដិសេធឲ្យចំពោះបណ្ដឹងរបស់លោកលោកអឹមម៉ាច់មេធាវីរបស់លោកជួបសម្លាប់ប្រាប់បាទសារព័ត៌មានថាលោកជួបសម្លាប់ចង់ឲ្យតុលាការកំពូលសម្រាលនឹងបន្ថយទោសខ្លះលោកបញ្ជាក់បែបនេះថាបាទគាត់សុំសម្រាលទោសតែគាត់មិនបញ្ជាក់ទេថាគាត់សុំសម្រាលទោសប្រមាណឆ្នាំខ្ញុំគិតថាតុលាការកំពូលអាចនឹងពិចារណាព្រោះដាក់ទោសអស់មួយជីវិតក៏ដូចជាធ្ងន់ធ្ងរពេកបាទបាទចាំគេសម្លាប់បងប្អូនរបស់លោកឬក៏ប្រពន្ធរបស់លោកម្ដាយរបស់លោកទៅហើយលោកគេចាប់ឃាតករនោះទៅបាទដាក់គុកហើយលោកទៅប្រាប់គេទៅបាទលោកទៅប្រាប់គេថាកុំដាក់ទោសគាត់ខ្លាំងពេកបាទណិតវាណិតវាចាប់តាំងពីចាប់ខ្លួនមកលោកជួបសម្លាប់បានសារភាពរហូតថាពិតជាបានសម្លាប់លោកបណ្ឌិតកែមលីនេះជាការបន្ថែមរបស់លោកមេធាវីដោយលោកបន្តថានៅក្នុងសភាការតុលាការកំពូលលោកជួបសម្លាប់ក៏បានសារភាពម្ដងទៀតបាទឃាតកម្មបាញ់សម្លាប់លោកបណ្ឌិតកែមលីគឺកើតឡើងក្នុងស្តាម៉ាតមួយកន្លែងនៅម្ដុំស្តុបបូកូសង្កាត់តលេបាសាក់ខណ្ឌចំការមនកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ដែលមានតែលោកជួបសម្លាប់ម្នាក់គត់ដែលត្រូវបានចាប់ខ្លួននិងកាត់ទោសក្នុងឃាតកម្មនេះបាទអញ្ចឹងរឿងឃាតកម្មនេះយើងដឹងហើយកន្លងមករហូតដល់ឥឡូវនេះដូចជាប្រពន្ធលោកកែមលីទៅរស់នៅអូស្ត្រាលីណាបាទបាទដោយសារមានការធានាពីបរទេសបរទេសបាទនឹងហើយអញ្ចឹងករណីលោកជួបសម្លាប់នេះឃើញថាគាត់សារភាពតាំងពីសាលាដំបងរហូតដល់តុលាការកំពូលបាទអញ្ចឹងតំណងជាអាចតុលាការកំពូលបន្ធូរបន្ថយទោសគាត់ក្នុងកម្រិតមិនឲ្យគាត់ជាប់ទោសមួយជីវិតទេអាចបន្ធូរបន្ថយទោសនៅក្នុងកម្រិតណាមួយដែលអាចឲ្យគាត់ចេញមកកែប្រែខ្លួនប៉ុន្តែការបន្ធូរបន្ថយទោសនោះតំណងជាមិនអាចបានច្រើនដែរហ្នឹងណាប៉ុន្តែបើយោងតាមច្បាប់ស្ថានសម្រាប់ទោសគាត់មានព្រោះគាត់ទទួលកំហុសតែគាត់បានបាញ់សម្លាប់លោកកាប់លៃវែនអញ្ចឹងគាត់សារភាពរហូតអញ្ចឹងការសារភាពរបស់គាត់អាចធ្វើឲ្យតុលាការមានស្ថានភាពមួយថាអាចបន្ធូរបន្ថយទោសបានអញ្ចឹងនៅថ្ងៃខាងមុខតុលាការកំពូលគាត់សម្រេចមកថាតើសាលាការបន្ធូរបន្ថយទោសឬអត់ឬក៏តម្កល់តាមសាលាការរបស់សាលាតោនឹងហើយនេះគឺជារឿងរបស់លោកជួបសម្លាប់បាទហើយកន្លងមកមានឈ្មោះជួបសម្លាប់មានតែខ្លះរហូតដល់ដាក់អ្នកខ្លះជួបជេរអ្នកខ្លះជួបប៉ដឹងបាទឥឡូវយើងងាកពីរឿងលោកជួបសម្លាប់យើងងាកមកពីរឿងលោកថោងសារ៉ាត់វិញម្ដងបាទលោកថោងសារ៉ាត់ដែលជាអុកញ៉ាដ៏ល្បីវ័យក្មេងម្នាក់ហើយដែលថាមានស្រីស្នាយច្រើននោះបាទគាត់ក៏ត្រូវបានតុលាការផ្ដន្ទាទោសឲ្យជាប់ទោសមួយជីវិតដែរបាទមួយជីវិតបាទនឹងនៅតុលាការក្រុងគេកាត់ទោសឲ្យគាត់ជាប់គុកមួយជីវិតបាទឥឡូវនេះក្រោយមកគឺគាត់អត់សុខចិត្តហើយប្រពន្ធរបស់គាត់ក៏ថាប្តីរបស់គាត់ល្អត្រឹមត្រូវណាស់មិនបានសម្លាប់លោកអុកញ៉ាអឹងមិញជឺទេបាទនឹងហើយនឹងប្រពន្ធគាត់អះអាងហើយលោកថោងសារ៉ាត់ក៏គាត់បានបដិសេធថាគាត់អត់ដឹងអីទេបាទអញ្ចឹងបានន័យថាលោកថោងសារ៉ាត់ត្រូវបានតុលាការក្រុងគេអាចរកឃើញហើយបានគេដាក់ទោសមួយជីវិតបាទឥឡូវនេះលោកថោងសារ៉ាត់ក៏អត់សុខចិត្តដែរគាត់បានប្តឹងឧទ្ធរណ៍ដើម្បីតតចោលនៃសាលក្រមរបស់តុលាការក្រុងនឹងហើយអញ្ចឹងចាំមើលថាតើនៅថ្ងៃខាងមុខសាលាធរគេកាត់គេអាចធ្វើយ៉ាងម៉េចទៀតយកដឹងតែផលតាងទាំងនោះត្រូវបានដូចជាមានការប្រែកលាស់ឬក៏ប្រែខ្លាយយ៉ាងម៉េចទេណាយើងថាចេះ
បើសំណៅនៃរឿងដើមទីមកហ្នឹងគឺការដែលធ្វើឃាតកម្មហ្នឹងគឺស៊ើបអង្កេតដោយតុលាការណាបាទអញ្ចឹងហើយក្រោយពីការស៊ើបអង្កេតបាទហើយចាប់បាទជនជាប់ចោតទាំងនោះបាទទៅដាក់ពន្ធនាគាររួចមកនិយាយចំទៅគឺអ្នកទោសទាំងនោះក្រៅពីថោសរ៉ាត់មួយយើងមិននិយាយណាយើងទុកសិនបានឆ្លើយសារភាពហើយព្រោះតែដីព្រោះតែផ្ទះវែងហ្នឹងណានឹងជាការតបស្នងរហូតដល់ឃើញកាមេរ៉ាហ្នឹងគេបង្ហាញថានេះកាមេរ៉ាអ្នកដើរចូលទៅបាញ់ចេះបាទទទួលបានទាំងអស់គេចាប់ចាប់ហើយអ្នកទាំងនោះបានសារភាពក្រោយមកបានស្លាប់ម្នាក់បើហើយជាគាត់គិតថាឬក៏យ៉ាងម៉េចឬក៏តារាសាជំងឺយើងមិនដឹងទេណាបាទទៅស្លាប់បានម្នាក់ក៏ប៉ុន្តែក្រោយមកបាទនេះទុករយៈពេលឡើង20ប្រហែលលើកហើយ20ដូចជា22លើកណាជិត30លើកបាទជិត30លើកហើយបាទជំរះបានបាទជំរះបានហើយជំរះបានហ្នឹងបែរជាអ្នកទាំងនោះដែលបានសារភាពពីដើមទីហ្នឹងបដិសេធថាខ្លួនអត់បានប្រព្រឹត្តទេអត្រឡប់ទៅឡើងវិញមកចឹងម្ដងថាបានទទួលបញ្ជាដើម្បីបានផ្ទះហើយមកថាអត់វិញបាទយើងអ្នកសារព័ត៌មានយើងតាមដានរហូតចឹងបាទតាមដានរហូតចឹងអញ្ចឹងចងក្រងរឿងមកពីដើមទីមកឃើញថាវាបានបរិយាយមកចេះហ่ะបាទស្រាប់ដល់ប្រមាណនេះវាជ្រាំដែលច្រើនពេកបាទសារព័ត៌មានរុញដុកច្រើនពេកបាទដុកច្រើនពេកទៅវាទៅជារឿងនោះត្រូវតឡាការត្រូវតកាត់ទោសបាទណាមកសម្រាប់ចិត្តកាត់ទោសនោះវាយូរដែរហើយបាទបាទដូចជាច្រើនលើកចិត្ត30លើកណាបាទដល់តែពេលកម្រិតហ្នឹងបានទៅជារឿងមួយគេហៅថាដូចជាមិនស្រួលបាទបាទអញ្ចឹងក៏តែចងក្រងរឿងអ្វីមួយមកផ្លែកណាដើម្បីគេហៅឲ្យលៀងណាបាទខ្ញុំតាមរឿងនេះមិនច្បាស់ទេលោកក្រិតហ្នឹងហើយអញ្ចឹងខ្ញុំសង្ឃឹមតែលើសារក្រមរបស់តុលាការទេបាទប៉ុន្តែមេធាវីរបស់លោកថងសរ៉ាត់លោកអាចមានសិទ្ធិក្នុងការបកស្រាយរកផុសតាមផ្សេងផ្សេងដើម្បីដោះបន្ទុកកូនក្តីរបស់ខ្លួនអត់មាននិយាយចំទៅអត់មានទេអត់មានហ្មងបាទពូផោះតាំងទាំងនោះបានបង្ហាញថាជន់ក្រោមរបស់លោកសារ៉ាត់ហ្នឹងគឺជាអ្នកទទួលបញ្ជាពីលោកថោងសារ៉ាត់ទៅរួចទៅហើយពីដើមទីបាទបែរជាចាប់ដើមឥឡូវគេហៅថាពូផ្ដុំណាទាំងអង្គរៈទាំងខាងក្រុមគ្រួសារថោងសារ៉ាត់ទាំងក្រុមគ្រួសារអ្នកដែលជាអង្គរៈដែរអីហ្នឹងតែសម្រាប់គេហ្នឹងបែរជាប្រែថាអីប្តីគេមិនបានធ្វើទេគេសុំតបាទបាទដឹងតហ្នឹងហើយនេះគឺជាសិទ្ធិសេរីភាពរបស់មនុស្សប៉ុន្តែសំខាន់ផ្នែកផ្លូវច្បាប់គេយកផោះតាងជាធំផោះតាងនិងស័ក្តិសិទ្ធិគេយកជាធំហើយបើសិនជាភាគីខាងជន់ជាប់ចោតបើមានផោះតាងសម្រាប់ដោះបន្ទុកឲ្យខ្លាំងជាងផោះតាងដែលគេដាក់បន្ទុកនេះអាហ្នឹងវាអាចមានសម្រាលចឹងដែរណាប៉ុន្តែរឿងនេះចាំមើលថាតើលោកថោងសារ៉ាត់គាត់អត់សុខចិត្តនឹងសាលក្រមរបស់តុលាការក្រមហើយគាត់ប្តឹងឧទ្ធរណ៍នេះចាំមើលនៅថ្ងៃខាងមុខសាលាឧទ្ធរណ៍កាត់ក្តីទៅតើគេតម្កល់តាមសាលក្រមរបស់ក្រមឬក៏យ៉ាងម៉េចអញ្ចឹងយើងរងចាំទាំងអស់គ្នាព្រោះឥឡូវនេះរងចាំមើលផោះតាងថ្មីម្នាក់ជាប់គុកមួយជីវិតគាត់សារភាពអស់ហើយគាត់ថាគាត់បានសម្លាប់អាហ្នឹងលោកជួបសម្លាប់បែរសម្លាប់លោកកែបលីហើយលោកថោងសារ៉ាត់ដែលជាប់ពាក់ព័ន្ធនឹងការសម្លាប់លោកអុកញ៉ាអឹងមីងជឺនោះកន្លងមកកូនចៅរបស់គាត់បានសារភាពហើយថាបានសម្លាប់មែនដោយធ្នូនឹងបានផ្ទះមួយល្វែងអញ្ចឹងហ្នឹងហើយអញ្ចឹងរឿងនេះចាំមើលយើងនាំតាមដានបន្តទៀតថាតើសទៅជាខ្មៅកើតអត់បាទបាទហ្នឹងហើយរੂជំនាន់នោះសួរថាទូទស្សន៍អនឡាញ website ណាមួយដែលថាមិនចេញរឿងហ្នឹងណែណាមិនដឹងបាទគឺជារឿងដែលក្តៅកគុកតាមដាននិយាយថាតាមដានមែនតើបាទឡើងក្តៅកគុកខ្ញុំនៅចាំចេះទេលោកប្រិតខ្ញុំនៅចាំចេះខ្ញុំនៅចាំខ្ញុំបានឃើញវីដេអូមួយដែលវីដេអូមនុស្សម្នាក់ដែលបាញ់លោកអញ្ញាអឹងមិនជឿណាអាកន្លែងលក់ផ្លែឈើណាហ្នឹងហើយលើបាញ់ភុងភុងភុងដូចសាហាវមែនតើណាបោះយើងនៅមានតើហ្នឹងហើយមិនទាន់បាត់តើណាឯកសារនោះហើយអាហ្នឹងគេមើលតាមរូបភាពហ្នឹងគេចាប់បានជនហ្នឹងមែនទេហ្នឹងហើយចាប់បានជនហ្នឹងបានចាប់ជាសង្កោមបានបាទបើថាបានតែមួយហើយប្រហែលអ្នកទៀតត្រូវតែបឡោយមកហើយព្រោះសារអ្នកសហការមានជីម៉ូតូតបិតគូស្អីទាំងអស់បាទមានទាំងអស់អញ្ចឹងលោកប្រធានចាំជាងខ្ញុំបាទចាំអត់ចាំឯបាទបាទអញ្ចឹងយើងតាមដានព័ត៌មាននេះបន្តទៀតនៅវគ្គក្រោយទៀតបាទនៅពេលដែលអាប់ដេតមកថ្មីបាទយើងមិនចោលទេព្រោះជារឿងដែលគេហៅថាឃាតកម្មបាទអញ្ចឹងគឺជារឿងស៊ើបអង្កេតយើងចាំបាច់ទៅនាំគ្នាស៊ើបអង្កេតហើយក្នុងនោះប្រធានក្រុមតែជាកញ្ចក់ឆ្លងតែប៉ុណ្ណោះមិនបានផ្សព្វផ្សាយថាអូរឿងនេះចេះរឿងនោះចោលទេក៏ប៉ុន្តែយើងបាននិយាយថាកាលនោះវារឿងចេះគេផ្សាយចេះហើយគេបាននិយាយគ្រប់គ្នារឿងចេះប៉ុន្តែក្រោយមកបែរជាមកចេះវិញទៀតចេះវិញហ្នឹងហើយអីសួរថាយើងឆ្ងល់ថាហេតុអីបានជាទៅជាអញ្ចឹងអញ្ចឹងយើងចាំតាមដានបន្តទៀតតើ
សារបាននៃរឿងនោះយ៉ាងម៉េចបាទហើយនៅពេលនោះយើងសរុបបាទពីដើមទីបាទយកពីដើមទីមកដាក់មកបាទហើយមកចុងក្រោយនោះដែលគេធ្វើយ៉ាងម៉េចនឹងដាក់មកទៀតមកបាទផ្គុំទៅជាមិនសល់តែរឿងដែលមួយគេហៅថាចំអិនហើយបាទគេថាពូតយកទឹក3ទឹក4ទឹក5នោះគឺយកតែទឹកមួយឯងបាទ